รุมเพิ่มรุมเพิ่มปีตะดาโคปะช่องผลัดปีตะดาโคสดมวยร้อยพีร้อยบ้าแล้วยังปอดมีศิลปะมวยได้แล้วแกยังไงบ้าแล้วแกยูสกอลลงยูโบบันดาได้ป่ะเอ้ยยิ่งมันสกอลไหมลงยูโบบันดาเตยเตยធ្វើការតតបាល់ជាមួយគ្នាធ្លាប់តែស៊ីផឹកជាមួយគ្នាបាទបាទហើយសូមសួរសុខទុក្ខពីស្ថានីយ៍ទូទៅអនឡាញធានាបាទហើយមួយទៀតអ្នកបងចន្ទរាទីបាទដែលធ្លាប់សូមមកខែយូរឡើងរងស្នូបាទប្រហែលបាត់ទៅហ្នឹងហើយបងចន្ទរាទីហើយជាមួយបងយុវនៈនេះគឺចាប់ដៃគ្នាខតខ្សែភាពយន្តខ្នាតធំមួយតែម្ដងលោកកែយុគឺរឿងលោកឪពុកបាទក្នុងរឿងនេះប្រិមត្តគឺរំលេចអំពីគេហៅថាគុណរបស់លោកឪពុកដែលលះបង់សម្រាប់កូនកូនសម្រាប់ក្រុមគ្រួសារអញ្ចឹងគឺជាគុណបំណាច់ដែលមិនអាចកាត់ថ្លៃបានរបស់ឪពុកកាលមុនគឺយើងមានខ្សែភាពយន្តមួយដែលធ្លាប់ផលិតហើយគឺថាគុណម្ដាយបាទអញ្ចឹងគឺលោកយុសបូវណ្ណៈបាទដែលជាតារាជើងចាស់ដល់មានទេពកោសលនៅក្នុងពិភពសិល្បៈនោះបានបាទចាប់ដៃគ្នាជាមួយនឹងអ្នកបងច័ន្ទតារាទីតែម្ដងដើម្បីសម្ដែងជាភាពយន្តមួយគឺរឿងឪពុកជាវណ្ណកម្មថ្មីមួយទៀតជាចំណេះចក្ខុសម្រាប់ទស្សនិកជនខ្មែរតែម្ដងភាពយន្តដែលបង្កប់នៅអត្ថន័យអប់រំហើយបង្ហាញអំពីគុណបំណាច់របស់ឪពុកហ៊ានលះបង់ជីវិតដើម្បីកូនកូនម្ចាស់ផលិតកម្មមហាហងលោកអិនសុផិនបាទបានបញ្ជាក់ថារឿងលោកឪពុកបាទគឺនៅក្នុងរោងភាពយន្ត Major Cineplex ផ្សារទំនើប Aeon សំដៅ Aeon Mall 1ហើយភាពយន្តនេះមានការចូលរួមសម្ដែងពីសំណាក់តារាល្បីៗជាច្រើនទៀតគឺវត្តមានតារាសម្ដែងជើងចាស់យុសបូវណ្ណៈដែលលោកខំធ្វើដំណើរមកពីសហរដ្ឋអាមេរិកដើម្បីសម្ដែងភាពយន្តនេះក្រៅពីនេះគឺវត្តមានអ្នកនាងច័ន្ទតារាទីលោកហមឆរាតារាជើងចាស់លោកមេងសាវុធអ្នកនាងស្វែងសុចេតានិងអ្នកនាងផិនសូដាលីក៏ដូចជាតារាល្បីៗមួយចំនួនទៀតផងងាកមកតារាសម្ដែងជើងចាស់លោកមេងសាវុធដែលចូលរួមសម្ដែងតើតួជាឪពុកក៏បានបង្ហាញពីចំណាប់អារម្មណ៍ថាភាពយន្តនេះពិសេសណាស់ព្រោះបង្ហាញពីខ្លឹមសារអប់រំច្រើននិងមានអត្ថប្រយោជន៍សម្រាប់ទស្សនិកជនទស្សនាទៅអាចយល់អាចដឹងអាចគិតពីគុណរបស់ឪពុកជាពិសេសដាស់តឿនឲ្យកូនកូនគ្រប់រូបធ្វើល្អបាទសម្រាប់អ្នកមានគុណកុំឲ្យមានការសោកស្ដាយនៅថ្ងៃមុខចំពោះអ្វីដែលជាការដើរផ្លូវខុសបាទធ្វើបាបចិត្តអ្នកមានគុណគឺមើលរឿងនេះហើយសូមកែប្រែឲ្យបានទាន់ពេលវេលាលោកឪពុកគឺថាឆ្លុះបញ្ចាំងពីតថភាពសង្គមបច្ចុប្បន្នដែលឪពុកហ៊ានពលីជីវិតដើម្បីកូនបាទកូនដើម្បីគ្រួសារលះបង់អាយុសាច់ឈាមស្រស់ពេលវេលាសុខភាពកិត្តិយសភាពអៀនខ្មាស់គ្រប់បែបយ៉ាងដើម្បីកូនបាទធ្វើឲ្យគុណសម្បត្តិរបស់ឪពុកកាន់តែមានតម្លៃគ្មានអ្វីអាចប្រៀបផ្ទឹមបានទោះកូនដើរក្រោកក្នុងសង្គមកូននៅរឹងរូសមិនស្ដាប់ដំបូន្មានក៏លោកឪពុកមិនដែលគិតថាបោះបង់កូនចោលម្ដងណាទេបាទនេះហើយគឺជាខ្លឹមសារសំខាន់ក្នុងរឿងលោកឪពុកបាទហើយសូមជម្រាបជូនដល់ប្រិមិត្តដល់លោកលោកស្រីមេត្តាជ្រាបផងដែរថាភាពយន្តរឿងលោកឪពុកនេះគឺចាប់ផ្ដើមចាក់បញ្ចាំងនៅថ្ងៃទី10ខែតុលាបាទឆ្នាំ2019នេះតទៅនៅគ្រប់បណ្ដារោងភាពយន្តទូទាំងថ្ងៃទី10ស្អែកភ្នំពេញនិងគ្រប់ខែទៀតផងបាទខែស្អែកបាទខែស្អែកតែម្ដងបាទ10ដុល្លារបាទបាទអញ្ចឹងសូមអបអរសាទរហើយសូមបងប្អូនសាធារណជនទាំងអស់មេត្តាជ្រាបបាទមេត្តាជ្រាបហើយនឹងតាមដានទាំងអស់គ្នាស្វែងយល់នៅគុណលោកឪពុកអញ្ចឹងបាទបើតាមខ្ញុំដឹងគឺលោកខំចរាដែលជាមិត្តភក្តិរបស់លោកកញ្ញុដែរបាទបាទគាត់ថាព្រីសបុតឲ្យធានអឹម10សបុតបាទដើម្បីចូលទស្សនារឿងនេះផងបាទអរគុណពូលោកខំចារាក៏ស្ថិតនៅក្នុងរឿងដែរតារាសម្ដែងនៅក្នុងរឿងនេះដែរបាទហើយអ្នកបងស្វែងសុជាតានោះបាទគាត់នៅក្នុងតារាឆ្នាំឆ្នើមបាទពូពេញដោយទេពកោសលស្វែងសុជាតាបាទបាទ